រដ្ឋាភិបាលថៃសម្រេចឲ្យពលករហ៊ូសុពលភាពបានការងារបន្តស្នាក់នៅមួយឆ្នាំបន្ថែមទៀតរដ្ឋាភិបាលថៃបានយកព្រមលើសំណើដើម្បីអនុញ្ញាតឲ្យក្រុមពលករចំណាក់ស្រុកមកពីប្រទេសកម្ពុជាឡាវនិងមីយ៉ាន់ម៉ាដែលហ៊ូសុពលភាពបានការងារអាចបន្តស្នាក់នៅនិងធ្វើការនៅក្នុងប្រទេសថៃដោយស្របច្បាប់រហូតដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2022រដ្ឋមន្ត្រីក្រសួងការងារថៃបានថ្លែងថាការសម្រេចចិត្តនេះត្រូវបានធ្វើឡើងនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃអង្គារទី13ខែកក្កដាសូមជម្រាបថារដ្ឋាភិបាលថៃបានអនុញ្ញាតឲ្យពលករចំណាក់ស្រុកបន្តស្នាក់នៅនិងធ្វើការនៅក្នុងប្រទេសថៃជាបណ្ដោះអាសន្នតាមរយៈសេចក្តីរបស់គណៈរដ្ឋមន្ត្រីចំនួន3លើករួចមកហើយពលគឺត្រឹមថ្ងៃទី20ខែសីហាឆ្នាំ2019ថ្ងៃទី4ខែសីហាឆ្នាំ2020និងថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020ពលករចំណាក់ស្រុកជាច្រើនអ្នកដែលមានបានការងារហួសសុពលភាពមិនបានស្វែងរកនយោជកថ្មីក្នុងរយៈពេល30ថ្ងៃតាមច្បាប់កំណត់បន្ទាប់ពីលាឈប់ឬបាត់បង់ការងារពីមុនរបស់ពួកគេដោយសារតែវិបត្តិ COVID-19 ជាលទ្ធផលនៅថ្ងៃទី26ខែមករាឆ្នាំ2021រដ្ឋាភិបាលថៃបានសម្រេចអនុញ្ញាតដល់ពលករចំណាក់ស្រុកស្នាក់នៅរហូតដល់ថ្ងៃទី6ខែកញ្ញាឆ្នាំ2021ដោយផ្អែកលើការបរិច្ឆេទផុតកំណត់នៃបានការងាររបស់ពួកគេអគ្គនាយកនៃអគ្គនាយកដ្ឋានការងារថៃបានលើកឡើងថាលើពីនេះទៅទៀតពលករចំណាក់ស្រុកមកពីប្រទេសកម្ពុជាឡាវនិងមីយ៉ាន់ម៉ាបានបាត់បង់ការងារដោយសារវិបត្តិ COVID-19 និងត្រូវទុកពេលឲ្យ60ថ្ងៃដើម្បីស្វែងរកការងារថ្មីនិងចោះឈ្មោះជាមួយអាជ្ញាធរការងារ។